បាទបងប្រុសមកពីខាងបាវិតហ៎បាទបងប្រុសគាត់ថារលុយស៊ីមួយគាត់ជិះខែក្តៅខែភ្លៀងតម្លៃធូធូបាទឥឡូវរៀបចំឯកសារជូនបងប្រុសហើយបាទហើយចំណុចខ្វះខាតតិចតួចជួយសម្រួលបងបងថាសុំជួយសេរីលិចសេរីកើតឲ្យបាទអត់អីទេបងជួយសេរីឲ្យបាទជួយដូរសុផ្លេជួយសេរីពងចកោសេរីបងមកស្អាតបាទបាទលុយស៊ីអស់អី300ដូចខ្ញុំបញ្ជាក់ចឹងបងអើយឲ្យតែតម្លៃធូធូជិះទៅមួយអែមបងប្អូន បាទប៉ុន្តែបងប្រុសគាត់យកទៅគ្រាន់ជីលក្ខណៈគ្រួសារបាទហើយនេះបងប្អូនទឹកថ្នាំស្អាតជាគៀងគុជថ្មីផ្លាកលេខជាន់ថ្មីមកស្អាតអស់បាទតម្លៃក៏ធូរទៀតបាទល្មមជីល្មមប្រើបាទសម្រាប់ខែក្តៅខែភ្លៀងយកប្រលប់មានតរៈចិត្តឆ្ងាយអីគឺសមរម្យផងដែរបាទអញ្ចឹងសម្រាប់បងប្អូនអស់ពុំមីងត្រូវការអាចមកមើលបានបាទប្រភេទឡានយើងខ្ញុំនៅឃ្លាំងយើងខ្ញុំបាទធានាជូនតម្លៃធូរធូរតម្លៃសមរម្យមែនតើបងប្អូនណាបាទធានាតម្លៃធូរធូរមែនតើបាទ បាទនេះស្អាតណាស់បងប្អូនអើយកន្លុកកលៀតអីនៅមកស្អាតទឹកថ្នាំស្អាតសាច់ដៃស្អាតបាទបាទនេះសំមៀតបងប្រុសហ្មងបាទមៀតគាត់ធំដែរជីលុយស៊ី300អែមហ្មងហើយបាទអរគុណច្រើនបងយកទៅប្រើសុខសប្បាយបាទនៅមានច្រើនទៀតបងប្អូនអើយនេះអត់ទាន់អស់ទេបងប្អូនអើយនៅច្រើនទៀតបងប្អូនពេញចិត្តមកមើលដល់ឃ្លាំងផ្ទាល់មើលដល់ក្រាស់ផ្ទាល់ណាជីសាកបាក់សាកធ្វើតេស្តជាក់ស្ដែងបងប្អូនធានាតម្លៃធូរធូរតម្លៃសមរម្យបាទសម្រាប់បងបងដែលត្រូវការឡានយកទៅជិះត្រូវការឡានយកទៅប្រើ បងប្អូនចំណាយពេលឡើងមកមើលដល់ឃ្លាំងដល់ក្រាស់ផ្ទាល់ជីសាកបាក់សាកធ្វើតេស្តជាក់ស្ដែងដូចខ្ញុំបញ្ជាក់អញ្ចឹងឡានមានច្រើនគ្រឿងស្រួលមើលស្រួលហើស្រួលសាកស្រួលតេស្តបងប្អូនមកមុនបានមុនបាទមកក្រោយនៅឡានផ្សេងបាទហើយមិនចេះអស់ទេបងប្អូននៅឃ្លាំងយើងខ្ញុំបងប្អូនមកថ្ងៃណាក៏មានដែរបាទមានគ្រប់ម៉ាកគ្រប់សេរីតែម្ដងបាទហើយបងប្អូនដែលគ្រប់គ្រងជាមួយនឹងឃ្លាំងយើងខ្ញុំបាទកុំភ្លេចណាជួយចុចសញ្ញាមេដៃមួយហើយក៏ជួយចុច share មួយដើម្បីសញ្ញាជាមួយនឹងសញ្ញាព្រួយនិងស្ដាំដៃបងប្អូនណាបាទ share មួយ share មួយបងប្អូនណាបាទដើម្បីចែកម្លែកដល់គ្នាទៅបងប្អូនយើងអំពូមីយើងបាទគាត់ទទួលបានជាមួយនឹងព័ត៌មានឡានល្អល្អតម្លៃធូរធូរតម្លៃក្រោមទីផ្សារបាទនៅខាងនេះទៀតបងប្អូនអើយអត់អត់ទាន់អស់ទេបងប្អូននៅច្រើនមែនតើអញ្ចឹងបងប្អូនចំណាយពេលឡើងមកមើលដល់ឃ្លាំងដល់ក្រាស់ណាជីសាបាក់សាធ្វើតេស្តជាក់ស្ដែងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងបាទមកមើលច្រើនគ្រឿងអញ្ចឹងស្រួលមើលស្រួលរើសស្រឡាញ់មួយណាខ្វះចំណុចខ្វះខាតណាក៏ឃ្លាំងជួយសេរីជួយសម្រួលបងបន្ថែមទៀតបាទសំខាន់គឺទុកឱកាសឲ្យអ្នកលក់បានចំណេញឲ្យតែបានចំណេញស្រួលសេរីស្រួលធ្វើទេបងប្អូនហើយបាទ ចឹងបងប្អូនដែលស្រឡាញ់ពេញចិត្តកុំភ្លេចណាជួយចុចសញ្ញាមេដៃមួយនិង share មួយបងប្អូនណា share មួយ share មួយបាទ។